បាទសួស្តីបងប្អូនទាំងអស់គ្នាដែលនិយមតែងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទនៅក្នុងវីដេអូមួយនេះដែរគឺខ្ញុំនឹងធ្វើការបង្ហាញទៅដល់ពុកម៉ែបងប្អូនម្ដងទៀតហើយជាមួយទៅនឹងកម្មវិធីរកលុយថ្មីដែលយើងអាចធ្វើការរកលុយជាមួយវាដកលុយភ្លាមបានភ្លាមតែម្ដងចូលទៅកាន់គណនី PayPal បាទអញ្ចឹងសម្រាប់បងប្អូនដែលកំពុងតែតាមដានទស្សនានៅវីដេអូមួយនេះបាទបើសិនជាចង់លេងជាមួយទៅនឹងកម្មវិធីនេះណាបងប្អូនគ្រាន់តែក្លែកមើលនៅខាងក្រោម description បាទអញ្ចឹងបងប្អូនក្លែកមើលត្រង់ចំណុចសញ្ញាប្រួយនេះមកបាទអញ្ចឹងបងប្អូននឹងឃើញពាក្យថា link download app បាទអញ្ចឹងបងប្អូនគ្រាន់តែចុចទៅលើ link ហ្នឹងតែម្ដងបាទអញ្ចឹងវានឹងនាំបងប្អូនបងប្អូនចូលមកកាន់ Play Store តែម្ដងបងប្អូនទាំងអស់បាទគឺ game ហ្នឹងវាមានឈ្មោះថា earn បាទ game and earn បាទអញ្ចឹងយើងចុចលើពាក្យថា open នៅ Play Store តែម្ដង in Play Store បាទដើម្បីចូលទៅកាន់ Play Store ដើម្បី download ណាបងប្អូនទាំងអស់បាទអូខេអញ្ចឹងសម្រាប់បងប្អូនដែលថ្មីតែមិនទាន់បានធ្វើការចុច Subscribe ជាមួយ Channel របស់ខ្ញុំសូមបងប្អូនជួយចុច Subscribe រាមួយទៅដើម្បីទទួលបាននូវវីដេអូថ្មីៗពាក់ព័ន្ធទៅនឹងការរកលុយតាមប្រព័ន្ធ Online បាទអញ្ចឹងត្រង់ដល់ត្រង់ចំណុចនេះគឺវាតម្រូវឲ្យបងប្អូនធ្វើការ Download ណាអញ្ចឹងបងប្អូនគ្រាន់តែចុចទៅលើការ Download តែម្ដងបាទអញ្ចឹងបងប្អូនធ្វើការរង់ចាំវាកំពុងតែដំណើរការជាមួយទៅនឹងការ Download បាទអញ្ចឹងកម្មវិធីហ្គេមនេះគឺបងប្អូនស្គាល់ហើយគឺកម្មវិធីហ្គេមនេះគឺវាងាយស្រួលមែនទែនតែម្ដងបងប្អូនទាំងអស់បាទគឺយើងអាចធ្វើការដកលុយមួយវាដកភ្លាមបានភ្លាមតែម្ដងបាទជាមួយកម្មវិធីហ្គេមមួយនេះបាទអញ្ចឹងបងប្អូនមួយចំនួនគឺគាត់បានស្គាល់ជាមួយទៅនឹងកម្មវិធី Kiwi ណា Kiwi ក៏ជាក្រុមហ៊ុនតែមួយជាមួយទៅនឹងកម្មវិធីហ្គេម Kiwi ណាបាទអូខេអញ្ចឹងខ្ញុំសូមធ្វើការ download បន្តិចសិនពុកម៉ែបងប្អូនទាំងអស់បាទដើម្បីកុំឲ្យខាតពេលវេលាយូរសម្រាប់នៅក្នុងការរកចាំបាទអូខេឥឡូវយើង download កំពុងតែដំណើរការបាទចុះសម្រាប់បងប្អូនដែលថ្មីដែលមិនទាន់បានធ្វើការចុច Subscribe ណាសូមបងប្អូនជួយចុច Subscribe ម្នាក់មួយទៅដើម្បីទទួលបាននូវវីដេអូថ្មីៗពាក់ព័ន្ធទៅនឹងការរកលុយតាមប្រព័ន្ធ Online ឬក៏ចំណេះដឹងទូទៅអីផ្សេងៗទៀតណាបាទអូខេឥឡូវនេះគឺវាបានធ្វើការ Download បញ្ញាបងប្អូនទាំងអស់បាទវាកំពុងតែ Install ទៅលើ App របស់យើងបាទអូខេចឹងមកដល់ត្រង់ចំណុចនេះគឺវាបានពេញហើយបងប្អូនទាំងអស់គ្នាបាទចឹងបងប្អូនអាចធ្វើការ open នៅលើនឹងតែម្ដងឬក៏បងប្អូនអាចចូលទៅកាន់ home screen របស់បងប្អូនបានដែរបាទចឹងខ្ញុំសូមធ្វើការ open តែម្ដងនៅលើ app នឹងតែម្ដងបាទនៅលើ Play Store បាទចឹងមកដល់ត្រង់ចំណុចនេះគឺវាកន្លែងឲ្យយើងធ្វើការជ្រើសរើសណាបងប្អូនទាំងអស់គ្នាបាទទី1គឺឲ្យយើងធ្វើការជ្រើសរើសភាសាទី2គឺឲ្យយើងធ្វើការជ្រើសរើសនៅប្រភេទលុយណាបងប្អូនទាំងអស់គ្នាបាទចឹងខ្ញុំជ្រើសរើសយកភាសាអង់គ្លេសបាទចឹងលុយគឺខ្ញុំធំសុំធ្វើការជ្រើសរើសនៅលុយ USD បាទគឺជាលុយសហរដ្ឋអាមេរិកគឺជាលុយដុល្លារណាអូខេចឹងបន្ទាប់ពីខ្ញុំជ្រើសរើស2ហើយត្រង់ចំណុច2នេះរួចរាល់ហើយបងប្អូនអ្នកគ្នាបាទគឺខ្ញុំចុចលើពាក្យថា continue នៅខាងក្រោមនេះតែម្ដងបាទអូខេចឹងធ្វើការរងចាំបន្តិចបាទវានឹងនាំយើងចូលទៅកាន់តម្រងមួយទៀតបាទចឹងមកដល់ត្រង់ចំណុចនេះគឺបងប្អូនក្លែកមើលត្រង់ប្រអប់ខាងក្រោមនេះបាទក្លែកមើលប្រអប់ខាងក្រោមនេះគឺវាឲ្យយើងគ្រីធ្វើការគ្រីមួយបងប្អូនអ្នកគ្នាបាទយើងធ្វើការគ្រីរួចរាល់ហើយយើងចុចលើពាក្យថា continue បន្តទៀតតែម្ដងបាទអូខេចឹងមកដល់ត្រង់ចំណុចនេះបងប្អូនអាចចុចលើពាក្យថា confirm ក៏បានបងប្អូនឬក៏បងប្អូនអាចធ្វើការ clear ក៏បានដែរបងប្អូនអ្នកគ្នាបាទបងប្អូនឬក៏បងប្អូនអាចធ្វើការ clear ក៏បានដែរបាទអូខេចឹងមកដល់ត្រង់ចំណុចនេះគឺវាឲ្យយើងធ្វើការ confirm ឬក៏ code ឯង phone number ណាគឺចឹងគឺយើងអត់មានទេគឺបងប្អូនអាចធ្វើការចុចលើពាក្យថា clear តែម្ដងបាទបងប្អូនទាំងអស់បាទចឹងបងប្អូនអាចធ្វើការ clear វាបាទចឹងខ្ញុំសូមចុចលើពាក្យថា clear តែម្ដងបាទអូខេចឹងវានឹងចេញជាទម្រង់បែបនេះបងប្អូនទាំងអស់គ្នាបាទគឺចេញជាទម្រង់បែបនេះមួយហើយបាទចឹងចេញជាទម្រង់បែបនេះហើយបងប្អូនកាលែកមើលត្រង់កម្លាំងត្រង់ចំណុចនេះណាបងប្អូនទាំងអស់គ្នាបាទបងប្អូនចូលមកកាន់កម្លាំងរូបនេះមកបាទចឹងម្ដងត្រង់ចំណុចនេះគឺវាតម្រូវបងប្អូនធ្វើការចុះឈ្មោះណាបងប្អូនទាំងអស់គ្នាបាទគឺទី1គឺវាជំរើសឲ្យយើងធ្វើការចុះឈ្មោះជាមួយទៅនឹង Facebook របស់យើងទី2គឺវាឲ្យយើងធ្វើការចុះឈ្មោះជាមួយទៅនឹង email ណាអូខេចឹងគាត់តែដំណើរការ app ភ្លាមគឺយើងទទួលបាន3ខ្វាញ់ភ្លាមតែម្ដងបាទចឹងយើងចុចលុបពាក្យថា OK ដើម្បីទទួលយក3ខ្វាញ់បាទចឹងយើងធ្វើការចុះឈ្មោះទៀតបងប្អូនអ្នកគ្នាបាទចឹងយើងធ្វើការចុះឈ្មោះលើត្រង់ email តែម្ដងបាទយើងចុចលើ email បាទចឹងវានឹងនាំយើងចូលទៅកាន់ email ហើយបាទឲ្យយើងធ្វើការបំជ្រើសរើសនៅ email មួយណាដែលបងប្អូនប្រើនៅត្រដងបាទនេះគឺខ្ញុំនៅក្នុងទូរស័ព្ទដៃរបស់ខ្ញុំគឺមានចំនួន2 Gmail ចឹងខ្ញុំសូមជ្រើសរើសនៅ Gmail ខាងលើបាទអូខេនៅពេលដែលយើងសិលេចលើ Gmail របស់យើងឈ្មោះໄວគឺវានឹងធ្វើការបង្ហាញនៅឈ្មោះយើងត្រង់ចំណុចនេះណាបងប្អូនអ្នកគ្នាបាទគឺវានឹងធ្វើការរត់អូតូម៉ាទិកតែម្ដងវាចូលទៅឈ្មោះយើងត្រង់ចំណុចនេះណាអញ្ចឹងនៅពេលដែលបងប្អូនគាត់នឹងចុចឈ្មោះជាមួយត្រង់ email បងប្អូននឹងទទួលបាន130ខ្វាញ់ភ្លាមៗតែម្ដងបាទអូខេអញ្ច
chẳng bông phôi tụ ba rồi sao sụp khoai nhá bông phôi được nè bà chẳng bông phôi khơi nhá mà anh cứ dương tụ ban trong tay pì khoai bà chẳng là lời ní cứ dương con tại thực ca confirm cho mua con là dương thực ca cho mua chủ mua từ đằng email cứ dương tụ ban ở rồi sao sụp khoai phim phim tạm đó bà chẳng là lời dương ban lại trong mình ní cứ dương rồi rồi hỏi chẳng dương ai thực ca cho thôi khỏi mình bán bông phôi được nè bà dương thôi mà khỏi má bà chẳng dương cho một lại như rụp ní lại rụp game đi má bà rụp đầy game bà chẳng mà đo trong chúng nói lại tay game nít không mà máu này khi dương cho còn lại biết khi dương ai từ bàn pì mối từ buồn nát bông bồn hết bà pì mối từ buồn ở cạnh mì hết nát bông bồn hết bà ok chẳng trong chúng mình nít cứ tiếp cho mình thực ca bằng hai từ đầu bụng mày bông bồn nát bà chẳng nhâm xôm bằng hai trong chúng mình nít mối tiết bà lại như rút nhà prun từ máu nít bà lại nhà rút prun từ máu nít cứ chưa ca bắt đầu cạn nát bông bồn được hết bà cứ dương từ tu ở ban mà rồi đập buồn cá cứ dương smart tận năng mùi xe nát bông bồn được hết bà chẳng bông bồn khởi hái trong chuẩn mình đấy cứ nhom men mở rối sam sapi cả bà chắc trong ai thực ca forward với forward với tới chia lôi từ lá bà này chắc bông bồn ai mở khởi trong chuẩn mình đấy cứ nơi son son lõi đấy bà chắc nhom mà là xong thực ca forward đồng bây bông bồn khởi trong chuẩn mình đi tầm đó bà chắc nhom xong thực ca forward với bà chắc nhom chuẩn lực bị thả forward bà chẳng viên năng lốt mùi xe này cho một căn xa mà tôi bỏ chung phim phim tầm đó bỏ bộ được hết bà chẳng viên còn phong tệ đồng ná cái bà chia sẻ xong thư ca đồng trang mà tích nát bỏ bộ được hết bà hãy xem ra bông bộ này thông mây mình toàn bàn thư ca cho subscribe nơi channel bọc nhóm xong chui cho subscribe nè môi tới đồng mây tụi bàn ở video thông mây thông mây bẹp bọn tình năng ca rất lôi ta bỏ bộ online rưu có chùm này đăng thêm xe rất lôi chùm môi tình năng ca mà thịp xem xe nè bà chia sẻ bông bộ được hết bà đôi xa tại internet slow mà tích nè โอเคจังเอาวีบานสำหรับใช้บางปูนเรียกบางวิดาทัศน์สีฟูคอนคาฟอร์เวิร์ดบางฟอร์เวิร์ดควอนจะยังช่วยลุบิทากรีนนี่มาบางโอเคจังบางปูนหนึ่งเคยย้ายตรังจำหน่อยนี้คือยืนตัวบานมวยเซนเพลียมเพลียมแรมร้องก่อนแต่บางปูนก่อนแต่เธอการจดชั่วจมวยตัวหนึ่งอีเมลบางจังยืนนำเงินจำเริ่มมวยเทียดคือมีจำเริ่มจำเริ่มจะได้เทียดสำหรับในโครงการระควอนบางยังโจมกลายรูปเปลี่ยนนี่มาบางក្នុងខ្វាញ់នេះគឺកន្លែងរូបពៀននេះគឺគេបង្ហាញយើងពីយើងបន្ទុករបស់យើងនៅត្រង់ចំណុចណាអ្នកដែលបានបន្ទុកច្រើនជាងគេម្នាក់ណាអញ្ចឹងណាបងប្អូនអ្នកគ្នាបាទអូខេអញ្ចឹងកន្លែងនេះដោយសារតែអ៊ីនធឺណិតខ្ញុំវារៀង slow បងប្អូនអ្នកគ្នាបាទគឺវាមិនចេញទេបាទអញ្ចឹងខ្ញុំសូមបង្ហាញកន្លែងរូបដៃហ្គេមតែម្ដងបាទសូមធ្វើការបង្ហាញនៅកន្លែងរូបដៃហ្គេមបាទโอเคจังมาดอตรองจุดหมายนี่คือเชียกาแนนอมบอกเก๋นะบงปูนอ่ะครับบางคนติดการแนนอมแนนอมท่าเอายื่นถือการแชร์ติดโจอินสตาแกรมคือยื่นตัวบานดอกกะเมียต่อติดแชร์โจถือการเฟซบุ๊กเพย์คือยื่นตัวบานดอกกะเมียต่อติดบ่าจังยื่นโจมาได้เกมสารติดบ่าจังยื่นมาเมื่อไหร่นี่ไหร่แท็กบ่าไหร่แท็กนี่คือยื่นต่อถือการดูเจอบรรทุกนะบางคนนะครับบ่าดูเจอบรรทุกหรือก็การดาวน์โหลดในกรรมที่บริจกรรมบอกเฮ่บ่าโดยทางยื่นถือการดาวน์โหลดในเกมนี้มุ้ยคือยื่นนั่งตัวบานบุญป้อนผมไปเลยควันจำลองบางปูนนะครับบ่าจังการดาวน์บางปูนไอทักการดาวน์โหลดเกมนั้นให้เยอะมาเลยตามมาไว้ดีละคันตะกะได้เก็บบ้านเอากับน็อตในขนมกาดาวน์โหลดเยอะประตูควันจังนี้ให้นะบางปูนนะครับบ่าโอเคจังยื่นมาดอตรองจำนวนนิดเดียบ่ากลายนี้กลายนี้คือยื่นโดยจิกาลิงเกมมุ้ยบางปูนนะครับบ่าคือจิลบองปัญญานะบางปูนนะครับบ่าจังโดยตรองจำนวนนี้คือคือซูยื่นตาหมอบให้โบกประมาณเติมสมาร์ตนังเจ็ดสามใบจังยื่นโบกนังตนังห้าสิบสามใบบ่าจังมาดอตรองจำนวนนี้สามสิบผมใบใจประมาณเติบบานปิดสมาปีนะบางคนเรียกบานใจประมาณบานสมาปีจังบางคนอาจมือตรองจำนวนนี้บานบานเลยจมูกเวียกลายสารบองปัญญานี้บานจังมาดอกลายนิดเดียบบานยังบางคนจะเลือกปิดถ้าโอเคแต่มาดอบานมาดอตรองนี้คือวิ่งยังถูกกับบานกันกระโดดบานยังจะเดินกระโดดนำมวยเต้บานงอไปบานคือยิงแก้มบานแล้วยังส่งถึงการลิงเกมบีบีบ่ายยังไวรูปกระโดดนะบางคนเห็นบ่ายไวรูปกระโดดมอยไวจอมรูปเอ็มเซ็มเซย์นะบางคนเห็นบ่ายยังไวรูปกระโดดบ่ายยังไวจอมรูปกระโดดนะมอยรูปกระโดดนั่งแถะโจบ่ายนี่บางคนเคยยังแต่ยังเวียตุ่มเรายังไวรูปกระโดดนั่งประมาณนะโอเคจังอัดบานสายซับนะบางคนเห็นบ่ายยังไวบานสายซับโอเคจังยังไวมั้ยบ่ายไวกับมอยจอมรูปเอ็มเซ็มเซย์นะบางคนเห็นบ่ายยังไวกับมอยจอมรูปเอ็มเซ็มเซย์คือช่วงบานดับผมไวไอ้บางคนเห็นบ่ายดับผมบุ้นมาเผยเผยมุ้ยเผยปีบ่าไอ้บ้านสายซับบางปูนนะครับบ่าไฟบ้านสายซับขนมยาปีผมใบวิ่งตีนะคือยืนนึงชนะมวยเกมนั่งแต่มาดองบ่าบ่าโอเคโอเคจังนึกสอบใบวิ่งตีเต้บ่าบ่าบ่าคือชมบ้านจ่ายเงี้ยบางปูนนะครับบ่าคือเกียร์ยืนถือการคลิกในรูปกระโดดนะโอเคจังบางปูนยืนสุขภาพบางปูนหนึ่งยูไลน์ตรองจุดหมายนี้นะบางปูนนะครับบ่าโอเ
โอเคจังมาดอตรองจํานวนนี้ទៀតบ่าตรองจํานวนนี้คือខ្ញុំមិនធ្វើការបង្ហាញទៅបងប្អូនទេទីក្នុងตรองจํานวนនេះណាគឺខ្ញុំបង្ហាញទៅបងប្អូនตรองจํานวนនេះវិញតែម្ដងបាទពីការ invite friend បាទ invite friend គឺក្នុងការ invite friend ម្នាក់គឺយើងអាចមានឱកាសក្នុងការទទួលបានពី130ខ្វាញ់ឬក៏ទៅដល់200ខ្វាញ់ណាបងប្អូនខ្ញុំបាទឬក៏អាចទៅដល់4សេនណាបងប្អូនខ្ញុំបាទដល់យើងគ្រាន់តែធ្វើការចុចលើពាក្យថា redeem river ឬក៏យើងធ្វើការចុចលើពាក្យថា copy link ឬក៏ share ណាបាទអញ្ចឹងយើងចុចលើនេះមកគឺវាឲ្យបង្ហាញយើងថាក្នុងការណែនាំម្នាក់គឺយើងទទួលបាន130ខ្វាញ់ណែនាំបាន3នាក់គឺយើងទទួលបាន2សេនណែនាំបាន5នាក់គឺយើងទទួលបាន245ខ្វាញ់ណែនាំបាន10នាក់យើងទទួលបាន10អត់ sorry បាទទទួលបាន4សេនណែនាំ15នាក់គឺទទួលបាន13375សេនបាទអញ្ចឹងបងប្អូនអាចមើលបន្តទៅទៀតបាទអញ្ចឹងណែនាំបាន10000នាក់គឺយើងទទួលបាន16ដុល្លារគឺយើងគ្រាន់តែចុចលើពាក្យថា invite friend គឺវានឹងនាំយើងធ្វើការការ share ទៅកាន់ Telegram ឬក៏ Messenger Facebook ឬក៏អីផ្សេងៗទៀតបងប្អូនគ្រាន់តែធ្វើការពាក្យថា copy link តែម្ដងបាទអញ្ចឹងបងប្អូនគ្រាន់តែចុចលើពាក្យថា copy បាទបងប្អូនអាច share ទៅកាន់មិត្តភ័ក្តិរបស់បងប្អូនឲ្យគាត់ធ្វើការចុចធ្វើការលេងជាមួយទៅទាំងកម្មវិធីមួយនេះណាដូចអ្វីដែលខ្ញុំបានធ្វើការបង្ហាញទៅដល់បងប្អូននៅខាងដើមវីដេអូចឹងបាទណែនាំឲ្យគាត់ធ្វើការចុចឈ្មោះទៅគាត់យើងនឹងទទួលបានពិន្ទុបន្ថែមណាបងប្អូនគ្នាបាទអូខេអញ្ចឹងដល់វីដេអូនេះដូចជារៀងវែងដែរហើយបាទបើសិនជាបងប្អូនមិនយល់ត្រង់ចំណុចណាមួយបងប្អូនអាចធ្វើការ comment សួរនៅខាងក្រោមវីដេអូរបស់ខ្ញុំឬក៏បងប្អូនអាចធ្វើការចូលមកកាន់ក្រុម Telegram ដែលខ្ញុំបានធ្វើការដាក់ link នៅខាងក្រោមវីដេអូដូចគ្នាបាទអញ្ចឹងខ្ញុំបាទនឹងធ្វើការឆ្លើយទៅរាល់សំណួរបងប្អូនដែលបានសាកសួរនៅក្នុងក្រុម Telegram តែម្ដងបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទជួបគ្នានៅវីដេអូក្រោយណាបាយបាយ